ហើយលុយសពថ្ងៃកុំមានលុយបន្តិចបន្តួចទៅយកទៅដីលោក្រុមហ៊ុនអីក៏អត់សោះលោកទាំងឡាយហើយយើងត្រូវដឹងថាលុយក្តីទ្រព្យសម្បត្តិក្តីបានមកដោយការក្រណាស់តែបើរបរណាដែលបានមកងាយពេកអត់ស្រួលទេត្រូវចាំទុកទៅអត់ស្រួលទេរឿងយកទៅបង្កើតមុខរបររកស៊ីជួយដោះចិញ្ចឹមជីវិតអីខ្ញុំកណារស្មាមិនខាត់ទេតែសូមឲ្យគិតបើមានខ្លួនឯង20ដាក់10បើបំវានៅសល់10តែបើវាចំណេញអាដើមយើងក៏បានគៀបចំណេញក៏បានតែយើងយ៉ាងណាក៏យើងនៅសល់ប៉ុន្តែកុំឲ្យខ្លួនឯងមានតែ5ទៅខ្ចីគេ15យកមកគ្រប់20ដើម្បីយកទៅផ្ញើវាសនានឹងគេណាពេលដែលគេធ្លាក់ទឹកយើងនឹងគឺលុបហើយហើយស្មាជួបច្រើនណាគេដាក់លុយក្រុមហ៊ុននេះនោះអីចឹងទៅទៅខ្ចីគេដើម្បីយកទៅដាក់សង្ឃឹមថាបានមានកើតអ្នកមានដូចគេដល់តែគេបរាជ័យទៅខ្លួនឯងនេះអាមិនមានខ្លួនឯងហើយមិនដឹងទៅរកពីណាសងគេទៅវិញទៀតនោះលោកទាំងឡាយហើយប្រទេសជាតិណាក៏ដែរតែរស់នៅចិត្តគ្នាហើយរមែងមានវប្បធម៌ដូចគ្នាខ្លះស្រដៀងគ្នាខ្លះប៉ុន្តែគេមានបែបផែនរបស់គេយើងមានបែបផែនរបស់យើងកត្តាដែលសំខាន់មិនមែនយើងទៅអង្គុយច្រណែនគេមិនមែនយើងទៅអង្គុយខឹងគេស្អប់គេដែលយករបស់យើងទេតែកត្តាសំខាន់គឺយើងត្រូវស្គាល់ថាមួយណាជារបស់យើងសិនមួយណាជារបស់គេសិនវៀតណាមក៏ដូចគ្នាដែរស្អប់គេខឹងគេការតាំងមុខលោកទេសនេះយកពីណាតែយើងគិតឲ្យមែនតែនថារឿងទាំងអស់នេះឥតប្រយោជន៍ទេបើចង់ឲ្យគេកោតឲ្យគេក្រែងត្រូវធ្វើខ្លួនឲ្យប្រសើរឡើងសិនប៉ុន្តែសួរថាយើងសពថ្ងៃបើនិយាយឲ្យល្អមើលវាប្រសើរហើយតែបើនិយាយឲ្យមែនតែនយើងមិនទាន់ប្រសើរទេអញ្ចឹងសំណួរសួរវិញទៀតថាមិនទាន់ប្រសើរជាកំហុសអ្នកណាយើងទៅបន្ទោសរាជរដ្ឋាភិបាលទៅបន្ទោសថ្នាក់ដឹកនាំខេត្តស្រុកឃុំថ្នាក់ជាតិថ្នាក់ក្រោមជាតិអីចឹងតែប៉ុន្តែក្រឡេកមកលើយើងវិញថាយើងនេះចូលរួមចំណែកបានប៉ុន្មានហើយងាកទៅលើសំរាមបើខ្ញុំកណារខ្ញុំទាយមិនខុសទេខ្ញុំកណារខ្ញុំទៅផុតស្អែកឡើងលោកបោះ3ថ្ងៃមិនតាន់អស់ផងវត្តតើអ្នកណាអ្នកចោលគឺអ្នកមកហ្នឹងឯងមានសបកពេញកលាដបទឹកសិនអីហូហែហ្នឹងទៅជាកំហុសអ្នកណារត់មកចោលឬក៏យើងមកចាក់នឹងកលៃឲ្យមែនតែនទៅឲ្យមែនតែនហើយកលៃទៅពីខឿនវប្បធម៌វិញយើងចេះតែខឹងថាគេលួចវប្បធម៌យើងគេចម្លងយើងត
ែសួរថាយើងនេះតើយើងកំពុងតែបន្សុទ្ធខ្លួនឯងបានប្រមាណហើយឆ្នាំនេះគុំតែអត់សូវមានលុយទេកុំអីចិនគ្រប់តែគ្នាហ្នឹងមិនយ៉ាងចិនហ្នឹងមិនខុសទេនោះតែបើជាប់ល្មមល្មមទេធ្វើបែបខ្មែរទៅជាណាមមកទិញក្រដាស់សម្រាមអេចាលខ្មែរយើងទៅទិញអាកតិចសម្រាមអេចាលហ្នឹងយកមកដាក់ផ្ទះសំបីតែជំនាញផ្ទះតាមផ្ទះឥឡូវហ្នឹងលែងឃើញអសរខ្មែរហើយសិតតែអសរចិនទៅហ៎ហើយសួរថាអាមថាម៉េចមួយអត់ស្មាតទោះបើសិនជាជាងដែលគេធ្វើខូចណាឧទាហរណ៍ថាបើគេជាងដែលធ្វើនោះមិនមែនខ្មែរធ្វើទេណាគាត់ថាដូចតែវៀតណាមគេធ្វើអញ្ចឹងចុះគេដាក់តនីក្នុងនោះក៏អាចមិនដាច់ដែរអត់ដឹងទៀតណាស្វែងគុំទៀតមិនអញ្ចឹងឧទាហរណ៍ថាគេសរសេរថាសូមឲ្យឯងវិញនេះដាក់ក្នុងអាផ្លាកចិនហ្នឹងហើយយើងដាក់ផ្ទះហើយគេថាល្អណាស់ល្អណាស់ហ្នឹងគឺអត់ដឹងទៀតអញ្ចឹងកលេសទៅមើលវិញថាជានាងផ្ទះបែបខ្មែរក្នុងផ្ទះប្រជាពលរដ្ឋសប្តាហ៍ថ្ងៃមានជាង16លាននាក់នេះតើផ្ទះណាមានជំនាញផ្ទះជាខ្មែរហើយនៅមានតែមិនអត់ទេប្រហែលជា 10% នៃប្រទេសតែពីដែលហើយទៅសំបីតែជើងធុកហ៎ជើងធុកធម្មតាចិនគេមានជើងធុកទីចៅអៀជើងធុកផុសកុកម៉ាជើងធុកផុសទេវតាចង្ក្រាទេជើងធុកផុសខ្មោចដែលស្លាប់ទៅគេដាក់ហើយដល់យើងក៏អត់ចេះចិត្តថាអានឹងល្អល្អទៅទិញសឹកតែអាជើងធុកដែលគេដាក់សម្រាប់ខ្មោចនោះមកដាក់តាមហឹងជាគ្រានបាយតាមណែជានាងផ្ទះហីចឹងតែតែបើផុសខ្មែរអត់ទេស្រួលណាស់មើលតែអាណាការឈប់នោះដាក់ទៅអត់ចេះប្រកាន់ផុសខ្មោចផុសអីទេបើចិនប្រកាន់ដោយសារតែក្នុងជើងធុកវាមានអសរយើងក៏លេខមើលជើងធុកចិនណាមួយណាក៏មានអសរដែរចឹងអសរនោះអសរខ្លះគេសម្រាប់ខ្មោចកំមាយចឹងទៅហើយយើងមិនដឹងចេះតែតែចិនមែនតើដូចជា5 6ឆ្នាំគេបដូរម្ដងតែចិនយើងនេះ3ខែដូរម្ដងជើងឈប់ហ៎ហើយចឹងយើងចេះតែបទូសសៀមថាសៀមគេលួចផងយើងហើយយើងនេះវាអត់មានអ្នកណាឲ្យមកទេទៅតែខំយកមកខ្លួនឯងឥឡូវសួរថារាជរដ្ឋាភិបាលប្រទេសកម្ពុជាមានតែគម្រាមកំហែងថាណែអ្នកឯងត្រូវតែប្រើជើងធុកចេះតុបតែងផ្ទះបែបនេះបែបនោះមានទេអត់ប៉ុណ្ណឹង
អ្នកណាអ្នកធ្វើខ្លួនឯងហ្នឹងយកលុយទៅទិញខ្លួនឯងមកហ្នឹងដល់តែខែរឺអត់ដឹងចោលតាណានោះតាមរបងវត្តសើតទៅរបស់ចិនហ្នឹងនេះសូមឲ្យយើងពិនិត្យណាខ្ញុំកណាខ្ញុំចេះតែចង់ឲ្យយើងប្រើរបស់យើងឥឡូវជំនាញផ្ទះបែបខ្មែរមានច្រើនណាស់ស្អាតល្អទៀតថ្លៃធូរសមសួនទៀតយកមកប្រើមកកុងម៉ាលុកកុងម៉ាចោលទៅប្រើពាកដូនតាវិញទៅជើងធុបដូនតាវិញទៅព្រោះកុងនឹងដឹងកុងពីជំនាន់ណាមកទេមិនយ៉ាងឥឡូវសួរថាម្ដាយយើងដែលស្លាប់ទៅមុនយើងមកជំនាន់នេះគាត់មានចេះចិនអត់អត់មិនគេហៅគាត់មកដែរមិនហៅគាត់និយាយទៅដូនទៅមិនចិនឥឡូវយើងតែកលេចទៅដែរដែរមានហៅមកពេញឯណាមានតែហៅមកយ៉ាតទេណាមានតែដូនពេញមិននិយាយម៉ៅដូនម៉ៅដូនយ៉ាតអីចឹងទៅចុះពាក្យនឹងម្ដេចមិនយើងមិនប្រើឥឡូវបើសឹងតែបាត់តម្លងទៅហើយបើតែជាអឹមបងថ្លៃបាត់អ្នកបាត់នាងឲ្យតែសោទៅនឹងអីអស់ទៅហើយលោកដុកតឡាយចាំមកបើនៅតែបន្តអញ្ចឹងតែពីរជំនាន់ទៀតរកខ្មែរលែងឃើញហើយកុំគិតថារឿងនោះមិនអីឯសោះចាក់ខ្មែរលែងត្រូវណាបើគាត់ណកលេគ្នាចែបាត់ទៅហើយនោះសោអឹមអ៊ីនឹងចាអឹមចាប់ចាប់ខ្មែរអត់ត្រូវមិនដឹងមួយណាខ្មែរដល់តែកូនកើតមកចេះពាក្យនោះបាទអត់ដឹងថាអ្នកតម្លងនឹងស្អីគេទេអត់ស្គាល់ទេអត់ដឹងថាបងថ្លៃនឹងយ៉ាងម៉េចទេលោកមីនឹងយ៉ាងម៉េចទេឪពុកធំនឹងយ៉ាងម៉េចទេម្ដាយធំយ៉ាងម៉េចអត់បាត់អស់បាត់អស់បើលោកនឹងបើលោកទាំងឡាយធ្វើអញ្ចឹងតែពីរចំណងទៀតគឺបាត់ខ្មែរនឹងមិនបាច់សៀមគេលួចទេគង់តែបាត់ទេមិនបាច់វៀតណាមគេយកទេជួយបើខ្មែរលែងខ្មែរទៅហើយហ្នឹងហើយយើងចេះតែថាហ្នឹងមិនសំខាន់ទេមិនសំខាន់ដល់ម៉េចបើសួរស្ដីឆ្នាំថ្មីពេលឆ្នាំចូលឆ្នាំខ្មែរអត់មានដាក់ទេតែបើខែចូលឆ្នាំចិនក៏ហោមពេញមកផ្ទះហើយមិនដឹងទីអានថាម៉េចទេមកក៏អានមិនចេញដែរអញ្ចឹងកលេចមករាវទៅតើផ្ទះខ្មែរនៅត្រង់ណាបាត់ណាលោកបាត់ឧទាហរណ៍ថាបើសិនជា30ឆ្នាំទៀតចិនគេចុះមកយកដីខ្មែរតតវ៉ាគេគេថានោះមកភ្នោអសតអសអញដែរតាមផ្ទះនោះអសតអសអញដែរគេយកស្រួលមិនតែប្រកែកគេទេអេខ្ញុំមានអង្គរអើអញ្ចឹងប្រមូលគ្នាឯងទៅនៅតាមអង្គរវត្តហ្នឹងទៅបានណាអាកាលពីហ្នឹងទៅឲ្យយើងអ
ណែសូមកលែកមើលឲ្យមែនតើហើយរឿងទាំងអស់ហ្នឹងពឹងតែរដ្ឋាភិបាលមិនកើតទេព្រោះវាត្រូវដកជាប់ជាមួយនឹងប្រជាពលរដ្ឋព្រោះប្រទេសយើងមិនមែនដូចប្រទេសគេទេគឺម្ចាស់ដើមរស់នៅលើដីដើមអញ្ចឹងយកប្រវត្តិដើមខ្លួនឯងមកប្រើទៅកុំយករំហោពីប្រទេសដែលមិនច្បាស់លាស់យកមកអនុវត្តហើយបើសិនជាជលចម្លងចម្លងឲ្យដូចគេទៅក៏វាអត់អីទេឥឡូវវាមានចូលឆ្នាំចិនបែបចិនចូលឆ្នាំចិនបែបខ្មែរចូលឆ្នាំចិនបែបចិនគេហឹកតែដល់ចូលឆ្នាំចិនបែបខ្មែរអាហ្នឹងក៏មិនដឹងថាគេហូបអីទេហើយយើងក៏លេចមើលទៅការចំណាយរបស់ប្រជាពលរដ្ឋយើងណាក្នុងម្នាក់ជាមធ្យមយុវវ័យណាបរិភោគគ្រឿងស្រវឹងអស់មិនក្រោម150ដុល្លារទេក្នុងម្នាក់ក្នុងមួយឆ្នាំណាហើយយើងយកម្នាក់ទៅគុណនឹង5លានអ្នកដែរមួយឆ្នាំយើងចាយលុយទៅលើគ្រឿងទាំងអស់នឹងអស់ប្រមាណវាអត់ចំណេញទេចឹងសូមឲ្យយើងគិតតែមែនតែនណាយុវជនយុវតីទាំងអស់ខ្ញុំកណាថាមិនខ្វាត់ទេតែយើងទាំងឡាយត្រូវចេះខ្វាត់ខ្លួនឯងជាពិសេសក្នុងសម័យកាលបច្ចុប្បន្ននេះជាសម័យកាលដែលប្រទេសជាតិសង្គមជាតិទាំងមូលជួបនៅវិបត្តិសេដ្ឋកិច្ចលុយកាក់បច្ចុប្បន្នពិបាកណាស់ចឹងហើយក្នុងការចាយវាយគប្បីអស់លោកចាយវាយក្នុងរឿងដែលចាំបាច់ទៅបានហើយកុំឲ្យឃើញតែសบายរាល់ថ្ងៃថ្ងៃណាក៏ឃើញអង្គុយតាមសួនកោះនេះកោះនោះតែដល់តែពេលត្រូវការប្រពន្ធឈឺកូនឈឺទៅខ្ចីគេហើយយើងកុំបន្ទោសថារស់ស៊ីមិនសល់មកពីយើងមិនសង់ទេដែលមែនតែនទៅនោះបើសិនជាមួយថ្ងៃយើងបរិភោគគ្រឿង